សហរដ្ឋអាមេរិកក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីចាន់សុជុនដែលគ្រូចាធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បានចាក់ចេញអំពីរដ្ឋម៉ារីឡែនដោយបន្តដំណើរទៅធ្វើទស្សនកិច្ចនិងបន្តការស្នាក់នៅជាបន្តអាសន្ននៅវត្តធម្មការាមក្រុងប្រូឃ្លីនក្នុងរដ្ឋញូវយ៉ក លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ15កើតខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី11ខែឧសភាឆ្នាំ2021សហរដ្ឋអាមេរិកក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីចាន់សុជុនដែលគ្រូចាធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បានចាក់ចេញអំពីរដ្ឋម៉ារីឡែនហើយបន្តដំណើរទៅធ្វើទស្សនកិច្ចនិងបន្តការស្នាក់នៅជាបន្តអាសន្ននៅវត្តធម្មការាមក្រុងប្រូឃ្លីនក្នុងរដ្ឋញូវយ៉ក ក្នុងគណៈពេលដែលព្រះអង្គគ្រូស្នាក់នៅក្នុងវត្តពុទ្ធិការាមនោះត្រូវបានព្រះគ្រូចាធិការក៏ដូចជាព្រះសង្ឃពុទ្ធបរិស័ទក្នុងទីនោះទទួលរាក់ទាក់យ៉ាងកក់ក្តៅតាមរយៈសម្ដីដ៏ខ្លីរបស់ព្រះអង្គគ្រូដែលបានផ្សព្វផ្សាយនៅលើបណ្ដាញសង្គមនាពេលថ្មីៗនេះថាសូមអរគុណព្រះអង្គគ្រូចាធិការវត្តពុទ្ធិការាមនិងព្រះសង្ឃគ្រប់ព្រះអង្គពុទ្ធបរិស័ទនៅរដ្ឋម៉ារីឡែន ដែលបានផ្ដល់កន្លែងស្នាក់នៅឧបត្ថម្ភគ្រប់បែបយ៉ាងព្រមទាំងមានសេចក្តីជ្រះថ្លាចូលរួមបុណ្យសម្រាប់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខែបន្ទាយមានជ័យសូមប្រគេនបុណ្យនិងជូនបុណ្យដល់ព្រះអង្គគ្រូពុទ្ធបរិស័ទគ្រប់រូបសូមជោគជ័យគ្រប់ភារកិច្ចពុទ្ធពរបួងប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកើតមានដល់ព្រះអង្គគ្រូនិងពុទ្ធបរិស័ទគ្រប់រូបកុំបីអាក់ខានឡើយដូចគ្នានៅវត្តធម្មការាមព្រះធម្មាលង្ការមុ
ទួរតៈយ៉ាងកក់ក្ដៅដូចគ្នាផងដែរដល់ឡែកនៅប្រទេសកម្ពុជាវិញលោកគ្រូសូឆ្វេងសច្ចរកេតោសិនសុជុំតំណាងព្រះអង្គគ្រូផ្ទាល់តាមរយៈកម្មវិធីមនុស្សធម៌វប្បសារស្រកណាខ្ចាស់បានចូលរួមរំលែកទងអង្គប្រធានបណ្ឌសិល្បៈចែករំលែងឈ្មោះពីណូអាយុ42ឆ្នាំរស់នៅក្នុងភូមិស្រះខ្ទុំភូមិបោះស្បូវស្រុកប៉ណេព្រះខេត្តបន្ទាយមានជ័យដែលត្រូវបានមរណភាពដោយសារលង់ទឹកស្រះក្រោយផ្ទះក្នុងនោះបរិខារួមមានទឹកត្រី2យួរមី1កែថាវិការមួយចំនួនផងដែរដើម្បីចូលរួមត្រួតត្រងក្នុងកម្មវិធីបុណ្យសពនេះសូមអរព្រគុណនិងសូមអរគុណ